អគ្គនាយកអគ្គិសនីកម្ពុជាបដិញ្ញាពង្រឹងគុណភាពអប់រំនៅក្នុងវិទ្យាស្ថានវិទ្យាសាស្ត្រអគ្គិសនី ថ្លែងការពិព្រឹត្តថ្ងៃទី14ខែធ្នូឆ្នាំ2015នៅក្នុងពិធីបើកបវេសនកម្មឆ្នាំសិក្សា2015-2016 ឯកឧត្តមបានបញ្ជាក់ថាដើម្បីឆ្លើយតបនឹងការបដិញ្ញាចិត្តនេះអគិសនីកម្ពុជាបានចំណាយថវិកាចំនួនប្រមាណជាជាង83ម៉ឺនដុល្លារសម្រាប់ឧត្តមដល់និស្សិតអាហារូបករណ៍ដែលកំពុងសិក្សានិងចំណាយប្រមាណជាជាង3.2លានដុល្លារដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងសម្ភារៈឧបទេសក្នុងការបង្រៀននិស្សិតក្នុងពេលកន្លងមក អគិសនីកម្ពុជាក៏កំពុងតែមានគម្រោងចំណាយទឹកប្រាក់ប្រមាណជា3.5លានដុល្លារបន្ថែមទៀតដើម្បីបណ្តុះបណ្តាលជំនាញអគិសនីឲ្យមានគុណភាពឯកឧត្តមកៅរតនាបានប្រកាសផ្តល់ឱកាសឲ្យនិស្សិតរូបណាដែលរៀនពូកែចាប់ពីលេខ1ដល់លេខ5និងទទួលបានការទៅទេសនកិច្ចសិក្សានៅបរទេសហើយនិស្សិតដែលប្រឡងបញ្ចប់ពីវិទ្យាស្ថាននេះដោយទទួលបានពិន្ទុល្អចាប់ពីលេខ1ដល់លេខ20ដែលមានឯកឧត្តមបល្អ នឹងត្រូវក្លាយជាបុគ្គលិកអគ្គិសនីកម្ពុជាដោយស្វ័យប្រវត្តិមិនចាំបាច់ប្រឡងចូលនោះទេ